ជំងឺរលាកតម្រងនោមតាមក្បួនវេជ្ជសាស្ត្របុរាណក្បួនតម្រាសត្វបុរាណក្បួនតម្រាថ្នាំខ្មែរដូនតាខ្មែរយើងប្រើរុក្ខជាតិជាឱសថដោយយើងយកស្លឹកញតែយើងយកស្លឹកញរកខ្ចីយកមកស្ងោរហូបពូកែណា